ជំរាបសួរលោកគ្រូសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពី lab របស់ខ្ញុំដែលគ្រូបានឲ្យធ្វើអញ្ចឹងយើងធ្វើការប្រើ command មួយដើម្បីបង្ហាញ server អូខេយើងធ្វើការ link នៅ item អូខេយើងប្រើ command មួយទៀត create នៅ link នៅ AU30 ចឹង ls.etc slash ធំជាង AU30.tat អូខេចឹងយើងត្រូវការ cat AU30.tat អូខេតោះមកយើង move វាទៅពី item យើងធ្វើការប្រើ command ដដែលទៀតធ្វើការ ls slash etc slash ចឹងធំពីបន្ទាប់មកយើង su30.tat ហើយយើងធ្វើការ cat វាម្ដងទៀត u30.tat អូខេចឹងដើម្បី clear យើងគ្រាន់តែចុច shortcut Ctrl L អូខេការបង្ហាញរបស់ខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណលោកគ្រូ